តើម៉ាក់សៀមានគុណចំពោះឈីហៅធំដុំប៉ុណ្ណាហេតុអីបានជានិយាយថាបើគ្មាននាងក៏គ្មានហួងធានទីដល់ថ្ងៃក្រោយដែរនោះការខកដឹងខ្លួនឡើងមកវិញរបស់ហួងធានទីនេះមានហេតុផលជាច្រើនដោយខាងក្រោមទី1ខ្ញុំចង់និយាយពីមូលហេតុដែលឈីហៅមានគំនិតចង់សម្លាប់ម៉ាក់សៀនម៉ាក់សៀនគេគឺជាអ្នកបូជានៃពិភពចម្លែកហើយដោយសារតែមានវត្ថុបុរាណមួយដែលមានប្រសិទ្ធភាពបំភាន់ការចងចាំដល់អ្នករស់នៅក្នុងពិភពចម្លែកនោះម៉ាក់សៀនក៏បានយល់ថាមនុស្សនៅក្នុងពិភពជីវធានឈឺទីគឺជាអ្នកឈ្លានពានក្នុងពិភពរបស់នាងនៅពេលដែលនាងបានជួបឈីហៅនៅលើកំពូលភ្នំអមតៈបើទោះបីជានាងបានដឹងពីចេតនាសម្រាប់របស់ឈីហៅក៏ដោយក៏នាងនៅតែរក្សាចេតនាល្អជាមួយនឹងគេដដែលដែរបន្ទាប់មកឈីហៅក៏បានព្យាយាមបកស្រាយប្រាប់នាងពីការពិតអំពីពិភពរបស់ខ្លួនប៉ុន្តែនៅតែមិនអាចផ្លាស់ប្ដូរជំនឿដ៏រឹងមាំរបស់នាងបានដដែលដូច្នេះឈីហៅក៏បានចាប់ផ្ដើមគិតពិចារណាពីចំនួនរវាងពិភពទាំងពីរហើយកើតមានការព្រួយបារម្ភថាម៉ាក់សៀនអាចនឹងក្លាយជាឧបសគ្គនាពេលអនាគតអញ្ចឹងហើយទើបបានជាគេកើតមានគំនិតចង់សម្លាប់នាងដើម្បីបញ្ចប់បញ្ហានឹងឯងទី2ការផ្លាស់ប្ដូរទំនាក់ទំនងរវាងម៉ាក់សៀនជាមួយនឹងឈីហៅក្រោយមកនៅក្រោមការដឹកនាំរបស់សាលាទេពឈីហៅក៏បានទៅដល់សមរភូមិគ្រួសារទេពហើយបានជួបជាមួយនឹងម៉ាក់តៅដែលត្រូវជាប្អូនប្រុសរបស់ម៉ាក់សៀនក្រោយពេលឈីហៅយកឈ្នះម៉ាក់តៅបានហើយម៉ាក់តៅក៏បានស្ម័គ្រចិត្តក្លាយជាអ្នកបម្រើរបស់គេការយកចិត្តទុកដាក់របស់ឈីហៅទៅលើម៉ាក់តៅនេះបានធ្វើឲ្យម៉ាក់សៀនមានអារម្មណ៍ល្អជាមួយនឹងគេផងដែរហើយនៅពេលឈីហៅទៅពិភពចម្លែកជាលើកទី2គេតដើមបានស្លឹកតែអ៊ូតៅពីភ្នំអ៊ូតៅនិងបានជួយសង្គ្រោះក្មេងស្រីម្នាក់ផងដែរឈីហៅបានយកក្មេងស្រីម្នាក់នោះទៅផ្ញើឲ្យម៉ាក់សៀនជួយមើលថែនិងព្រមទាំងបានផ្ដល់ស្លឹកតែអ៊ូតៅឲ្យនាងថែមទៀតលើកនេះបានធ្វើឲ្យម៉ាក់សៀនមានអារម្មណ៍ល្អចំពោះឈីហៅយ៉ាងពេញលេញតែម្ដងក្រោយមកនៅពេលឈីហៅទៅពិភពចម្លែកជាលើកទី4គេបានណែនាំឲ្យម៉ាក់សៀននិងក្មេងស្រីនោះចាកចេញដើម្បីរក្សាជីវិតរបស់ពួកនាងចាប់តាំងពីពេលនោះមកម៉ាក់សៀនក៏បានផ្លាស់ប្ដូរពីមនុស្សដែលឈីហៅចាត់ទុកថាជាផ្កាយគ្រោះមកជាមនុស្សដែលមានមិត្តភាពជាមួយគេវិញទី3ម៉ាក់សៀនជាកត្តាសំខាន់នៅក្នុងការដាស់ឲ្យហួងធានទីដឹងខ្លួនឡើងមកវិញនៅពេលឈីហៅចូលទៅកន្លែងបុរាណដើម្បីឡើងឋានៈជាអធិរាជទេពគេត្រូវបានសាកសពអធិរាជទេពប្រើដាវអាចកំបាំងតាក់ឡូទៅកាត់បំបែកគេឡើងក្លាយជាដំណក់ភ្លៀងឈាមរាប់លានកោតបន្ទាប់ពីរាប់ម៉ឺនឆ្នាំក្រោយមកម៉ាក់សៀនដែលកំពុងនាំក្មេងស្រីធ្វើដំណើរជាមួយគ្នានោះនាងបានសួរថាតើហួងធានទីនឹងមិនកើតអីទេមែនជាការពិតម៉ាក់សៀនគេបានឆ្លើយថាឈីហៅប្រកាសជាអាចត្រឡប់មកវិញបានដោយជោគជ័យនិងមានសុវត្ថិភាពថែមទៀតផងដោយសារតែប្រយោគមួយនេះហើយដែលបានធ្វើឲ្យដំណក់ឈាមរាប់លានរបស់ឈីហៅមករួមបញ្ចូលគ្នាវិញធ្វើឲ្យគេភ្ញាក់ដឹងខ្លួនឡើងហើយក្លាយជាអធិរាជទេពដ៏អស្ចារ្យគ្មានគូប្រៀបអញ្ចឹងហើយបើយើងមើលពីលទ្ធផលមួយនេះពាក្យសម្ដីរបស់ម៉ាក់សៀនបានក្លាយជាកត្តាដ៏សំខាន់ក្នុងការដាស់ឲ្យហួងធានតិចដឹងខ្លួនឡើងមកវិញហើយនាងក៏បានក្លាយជាអ្នកមានគុណរបស់គេផងដែរ4ហេតុផលដែលជ្រាលជ្រៅដែលធ្វើឲ្យពាក្យសម្ដីរបស់ម៉ាស៊ីនមានប្រសិទ្ធភាពយ៉ាងដូចនេះសម្ដីរបស់ម៉ាស៊ីនអាចមានឥទ្ធិពលអស្ចារ្យបែបនេះដោយសារតែហេតុផលជាច្រើនដូចជានិយាយពីផ្នែកអារម្មណ៍ម៉ាស៊ីនមានអារម្មណ៍ល្អនិងជឿទុកចិត្តយ៉ាងជ្រាលជ្រៅចំពោះឈីហៅដែលអារម្មណ៍នេះហើយមានផ្ទុកនូវអានុភាពដ៏ខ្លាំងក្លាការជឿជាក់របស់នាងថាឈីហៅនឹងអាចត្រឡប់មកវិញដោយជោគជ័យចំពោះជំនឿនេះក៏បានបញ្ជូនជារលកពិសេសមួយដែលចូលរួមជាមួយនឹងដំណក់ឈាមរបស់ឈីហៅហើយមកយកមកពីផ្នែកវឹកហាត់វិញម៉ាស៊ីនជាអ្នកវឹកហាត់ដែលមានធម៌ពលទេព3គីឡូដែលនេះសម្ដីរបស់នាងប្រហែលជាមានបង្កប់នៅធម៌ពលពិសេសមួយមិនខាននៅក្នុងពិភពចម្លែកនាងមានឋានៈខ្ពស់និងធ្លាប់ធ្វើពិធីបូជាជាប្រចាំដែលបានធ្វើឲ្យនាងមានទំនាក់ទំនងយ៉ាងជាក់លាក់ជាមួយនឹងធម្មជាតិដែលនេះសម្ដីរបស់នាងឯងនឹងស័ក្តិសមនឹងច្បាប់ធម្មជាតិហើយបង្កើតជាអភូតហេតុដ៏អស្ចារ្យឡើងមកក្រៅពីនេះក៏នៅមានអារម្មណ៍គោរពរបស់ក្មេងស្រីចំពោះហួងធានទីផងដែរដែលវាក៏បានជួយពង្រឹងអានុភាពអារម្មណ៍នេះឲ្យកាន់តែខ្លាំងក្លាឡើងដូចគ្នា